ពីបំផុតដងមូលហេតុហើយពីការប៉ះសម្ដីគ្នារវាងវណ្ដានិងបងម៉ាំបន្តពីមានការភ្ញាក់ផ្អើលខ្លាំងពីការប្រកែកគ្នាតាំងសរសៃក៏រវាងតារារៀបវណ្ដាជាមួយនឹងហេរយុនដែលត្រូវបានគេស្គាល់ថា influencer រូបនេះត្រូវបានលោកឡាយវីដេអូបកស្រាយប្រាប់កាលពីយប់ថ្ងៃទី20មិថុនា2023នេះ ព្រះរាជវីដេអូបកស្រាយរបស់លោកហេរយុននិងភរិយាបានប្រាប់ឲ្យដឹងថាដើមហេតុដំបូងឡើយខណៈខ្លួនកំពុងរងចាំបបោស្រាប់តែលោកវ៉ាន់ដាមកស៊ូពីរឿងអាវបូគីឡូដែលលោកវ៉ាន់ដាបានលើកឡើងថាលោកយុទ្ធបាននិយាយពីរឿងនោះរហូតក៏ឈានទៅដល់ការនិយាយតឹងសរសៃកតែម្ដងបន្ទាប់មកវ៉ាន់ដាក៏បានហៅឲ្យលោកយុទ្ធចាញ់មកនិយាយគ្នានៅខាងក្រៅប៉ុន្តែលោកយុទ្ធនិងភរិយាគឺគាត់មិនព្រមជាញ់ឡើយដោយនិយាយថា មានការអីនិយាយនៅក្នុងហាងនេះមកដោយលោកយុទ្ធនិងភរិយាបានបកស្រាយថាមូលហេតុมันចង់ចិញ្ចែងក៏ព្រោះថាគ្នាវណ្ដាមានច្រើនហើយបើសិនជាចិញ្ចែងក្រៅអត់កម្ចារសុខភាពទៀតบ่មានរឿងអ្វីកើតឡើងគឺมันមានផោះតាងណាមួយដើម្បីជួយការពីកូនឡាយដោយនិយាយมันត្រូវរើគ្នាទៅធ្វើឲ្យមានការវិការហាក់ដូចជាតឹងសរសៃកនៅក្នុងហាងនោះដែលខណៈនោះ លោកសង្ហាក៏ព្យាយាមហាមគាត់អ្នកទាំងពីរដើម្បីកុំឲ្យមានរឿងដែរចានេះគឺជាដើមហេតុនៃរឿងដែលយើងបានឃើញវីដេអូសកម្មភាពលោកវ៉ាន់ដាជាមួយនឹងលោកយុទ្ធហាក់ដូចជាមានការតឹងសរសៃកគ្នាប្រកែកដាក់គ្នាបន្តិចបន្តួចនៅក្នុងហាងបបរសមួយកន្លែងរឿងលំអិតបែបណាទៀតនោះក៏មិនមានអ្នកនិយាយឲ្យលំអិតជាងនេះដែរក្រាន់តែលោកយុទ្ធបកស្រាយដំណើរដើមតងតែប៉ុណ្ណោះ ចា៎អរគុណច្រើនប្រិយមិត្តទាំងអស់គ្នាតេតតងក្នុងពតមីនីដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា